ជាបឋមសូមគ្រប់អញ្ជើញទស្សនាវីដេអូសន្ទរកថារបស់អាដាមសិនហៃឈូងអនុរដ្ឋមន្ត្រីក្រសួងឃោសនាការចិននិងជាអគ្គនាយកដ្ឋាននៃអកាសថានីវិសុនិងទូតទូតមជ្ឈមចិនសូមគ្រប់អញ្ជើញ接下来请播放中宣部副部长中国中央广播电视总台台长盛海雄的欢迎致辞视频，大家掌声欢迎。ញូកិត្តិយសមិត្តភ័ក្តិទាំងអស់ជាទីគោរពថ្ងៃនេះយើងជួបជុំគ្នាក្នុងកិច្ចសន្ទនាសកលកាលានុវត្តភាពពិភពលោកនៃកំណែទម្រង់ស៊ីជម្រៅក្នុងយុគសម័យថ្មីរបស់ប្រទេសចិនខ្ញុំតំណាងអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិនសូមស្វាគមន៍អាយ៉ាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាសម័យប្រជុំពេញអង្គលើកទី3នៃគណៈកម្មាធិការមជ្ឈមបកកុម្មុយនីស្តចិននីតិកាលទី20ទើបបញ្ចប់យ៉ាងជោគជ័យនៅក្រុងប៉េកាំងនេះជាចំណុចសំខាន់សម្រាប់ប្រទេសចិនក្នុងយុគសម័យថ្មីទីនេះខ្ញុំចង់ចែករំលែកចំណាប់អារម្មណ៍ចំពោះសម័យប្រជុំលើកនេះទំនើបកម្មបែបផែនចិនក្នុងនាមប្រធានបទនៃការធ្វើឲ្យស៊ីជម្រៅគ្រប់ជ្រុងជ្រោយនៃកំណែទម្រង់របស់ប្រទេសចិនត្រូវបានបន្តជំរុញនៅក្នុងដំណើរកំណែទម្រង់និងការបើកទូលាយហើយក៏នឹងបើកអនាគតដ៏ធំទូលាយក្នុងដំណើរកំណែទម្រង់និងការបើកទូលាយប្រកាន់ខ្ជាប់ការដឹកនាំគ្រប់ជ្រុងជ្រោយរបស់បកកុម្មុយនីស្តចិនប្រកាន់ខ្ជាប់ការយកប្រជាជនជាសំខាន់ប្រកាន់ខ្ជាប់អ្នកវានិវត្តដោយសច្ចរិតភាពប្រកាន់ខ្ជាប់យកការកសាងប្រព័ន្ធជាបន្ទាត់សំខាន់ប្រកាន់ខ្ជាប់នីតិរដ្ឋគ្រប់ជ្រុងជ្រោយប្រកាន់ខ្ជាប់ទស្សនៈជាប្រព័ន្ធដែលទាំងអស់នេះគឺជាគោលការណ៍ធំសំខាន់នៃការធ្វើឲ្យស៊ីជម្រៅគ្រប់ជ្រុងជ្រោយនៅកំណែទម្រង់បានរួមបញ្ចូលប្រាជ្ញាចិននិងបទពិសោធន៍ដ៏មានតម្លៃលោកស៊ីជីនភីងប្រធានរដ្ឋចិនលើកឡើងថាកំណែទម្រង់នឹងការបើកទូលាយដែលជាបដិវត្តន៍ទី2របស់ចិនមិនត្រឹមតែបានកែប្រែប្រទេសចិនទេតែក៏បានជះឥទ្ធិពលជ្រាលជ្រៅដល់ពិភពលោកផងដែរការធ្វើឲ្យស៊ីជម្រៅគ្រប់ជ្រុងជ្រោយនៅកំណែទម្រង់របស់ចិនក្នុងយុគសម័យថ្មីជាមធ្យោបាយគន្លឹះដែលប្រើប្រាស់ទំនើបកម្មបែបផែនចិនជំរុញដល់គ្រប់ជ្រុងជ្រោយនៃការងើបឡើងវិញនៃប្រជាជាតិនិងកិច្ចកសាងប្រទេសជាតិដ៏ខ្លាំងក្លាហើយក៏នឹងផ្ដល់ជំនួយថ្មីដល់មេគីស្វែងរកទំនើបកម្មនិងប្រព័ន្ធសង្គមកាន់តែល្អរបស់មនុស្សជាតិផ្ដល់កលានុវត្តភាពថ្មីដល់ការអភិវឌ្ឍគ្រប់ប្រទេសទាំងអស់ប្រឈមនឹងពិភពលោកបច្ចុប្បន្នដែលកំពុងប្រែប្រួលប្រតិក្រឡាគ្នាជំហានកំណែទម្រង់ចិននឹងមិនឈប់ស្ងៀមឡើយក្នុងនាមប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិដែលមានទ្រង់ទ្រាយធំជាងគេទម្រង់ការងារច្រើនជាងគេដែលគ្របដណ្ដប់ធំទូលាយជាងគេលើពិភពលោកបច្ចុប្បន្នអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិនខិតខំរៀបរាប់រឿងរ៉ាវកំណែទម្រង់និងការបើកទូលាយចិនឲ្យបានល្អរៀបរាប់ពីរឿងរ៉ាវទំនើបកម្មបែបផែនចិនឲ្យបានល្អខិតខំបង្កើតស្ពាននិងក្រវ៉ាត់សន្តិនិរៀនសូត្រពីគ្នារវាងចិននិងពិភពលោកយើងខិតខំបំពេញភារកិច្ចជាប្រព័ន្ធផ្សព្វផ្សាយបន្តផលិតស្នាដៃឆ្នើមជាច្រើនដើម្បីបង្ហាញភាពរស់រវើកនៃទំនើបកម្មបែបផែនចិនទៅពិភពលោកយើងខិតខំជំរុញការផ្លាស់ប្ដូរប្រជាជននិងប្រជាជនតាមរយៈគម្រោងដូចជាវេទិកាអ្នកវានិវត្តប្រព័ន្ធផ្សព្វផ្សាយសកលយន្តការដៃគូសកលជាដើមជំរុញការរៀនសូត្រអរិយធម៌ពីគ្នាលើពិភពលោកយើងខិតខំពង្រីករង្វង់មិត្តភ័ក្តិអន្តរជាតិពង្រីកកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នវប្បធម៌អង្គការអន្តរជាតិនិងធនាគារខួរក្បាលជាដើមរួមគ្នាពិភាក្សានិងចែករំលែកពីកលានុវត្តភាពពិភពលោកនៃកំណែទម្រង់ស៊ីជម្រៅក្នុងយុគសម័យថ្មីរបស់ចិនអាយ៉ាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាសង្ឃឹមថាយើងនឹងជជែកគ្នាដោយស្មោះស្ម័គ្រស៊ីជម្រៅរួមគ្នាជំរុញការកសាងសហគមន៍ជោគវាសនារួមនៃមនុស្សជាតិបង្កើតអនាគតកាន់តែល្អសម្រាប់សង្គមមនុស្សជូនពរកិច្ចសន្ទនាសកលកាលានុវត្តភាពពិភពលោកនៃកំណែទម្រង់ស៊ីជម្រៅក្នុងយុគសម័យថ្មីរបស់ប្រទេសចិនទទួលបានជោគជ័យសូមអរគុណ尊敬的各位嘉宾